បាទសួស្តីប្រិមិត្ត30 Daily ទាំងអស់គ្នាបាទសូមស្វាគមន៍ជាថ្មីមកកាន់វគ្គ Daily News Suite នៅថ្ងៃច័ន្ទថ្ងៃដើមសប្តាហ៍នេះគឺប្រិមិត្តជួបខ្ញុំបាទចន្ទរិទ្ធជាអ្នកអត្ថាធិប្បាយផ្ទាល់នៅក្នុងកម្មវិធីតែម្ដងបាទនៅថ្ងៃច័ន្ទនេះខ្ញុំជឿជាក់ថាប្រិមិត្តប្រកាសជាទន្ទឹងរង់ចាំទស្សនាថាតើនៅថ្ងៃនេះពី Daily News Suite មានរឿងរ៉ាវអ្វីប្លែកៗនិងគួរឲ្យចាប់អារម្មណ៍ទេបាទដូច្នេះគឺមិនធ្វើឲ្យប្រិមិត្តខំម្ដងទេនៅថ្ងៃច័ន្ទដើមសប្តាហ៍នេះផ្ទាល់តែម្ដងគឺមានរឿងដែលគួរឲ្យចាប់អារម្មណ៍ចំនួន3រឿងបាទហើយ2រឿងគឺនៅក្នុងប្រទេសកម្ពុជារបស់យើងផ្ទាល់តែម្ដងបាទដូច្នេះដើម្បីកុំឲ្យខាតពេលវេលាយូរចង់ដឹងថាតើនៅថ្ងៃនេះមានរឿងរ៉ាវអ្វីខ្លះដែលគួរចាប់អារម្មណ៍នោះបាទសូមទស្សនាទាំងអស់គ្នាបាទរឿងរ៉ាវទី1នេះគឺបាទតាក់ទងនឹងម្នាក់បាទដែលគាត់កាត់តរូបគាត់ដូចមែនតើអញ្ចឹងនៅលើយន្តហោះតាមមកអួចហើយបង្ហោះនៅលើ Facebook អមដោយពាក្យពេចន៍មួយឃ្លានឹងទទួលបានការ Share ហើយនឹងចុច Like រាប់ពាន់រាប់ម៉ឺនអ្នកផងដែរបាទដូច្នេះចង់ដឹងថាតើគាត់មានទេពកោសលសមត្ថភាព Photoshop ប៉ុណ្ណាដូចឃើញនៅក្នុងរូបភាពនេះអញ្ចឹងគឺគាត់តាមកប៉ាត់ទៅមើលប្រភេទដូចមែនទេអញ្ចឹងប៉ុន្តែគ្រាន់ថាគាត់ចេះកាត់តដៃណាបាទដៃនេះគឺដៃបរោះម្នាក់ដែលមើលដឹងហើយបាទដៃមិនមែនដៃខ្មែរយើងទេគឺដៃបរទេសម្នាក់ហើយបន្ទាប់មកទៀតគឺគាត់បរោះម្នាក់ហ្នឹងគឺគាត់ selfie នៅលើបអួយយន្តហោះមកទៅដូចមែនទេអញ្ចឹងខ្ញុំជឿជាក់ថាដូចជាការកាត់តដូចគ្នាហ្នឹងបន្ទាប់មកទៀតបាទអ្នកលេង Facebook ម្នាក់បាទនៅក្នុងប្រទេសកម្ពុជារបស់យើងដែលមាន account Facebook ឈ្មោះថាវីរៈ Top Boy ណាបាទគឺគាត់បានបង្ហោះនៅរូបមួយសន្លឹកបាទហើយមានការចុច like រហូតដល់10000អ្នកជាងហើយមកទល់ម៉ោងនេះហើយអមដោយពាក្យពេចន៍ដែលគាត់សរសេរនៅលើ status របស់គាត់ហ្នឹងមានអ្នក share ជាង4000អ្នកទៅហើយចង់ដឹងថាតើគាត់សរសេរយ៉ាងម៉េចបាទនៅលើ Facebook របស់គាត់ហ្នឹងទើបមានអ្នកចាប់អារម្មណ៍ច្រើនម្លឹងបាទបាទតាមរយៈ account Facebook មួយដែលមានឈ្មោះថាវីរៈ Top Boy នេះគាត់បានបង្ហោះរូបភាពមួយសន្លឹកដែល selfie នៅលើយន្តហោះបន្ទាប់មកគាត់សរសេរថាសុំទោសប៉ាសុំទោសម៉ាក់សុំទោសអ្នកទាំងអស់គ្នាValentine Day ឆ្នាំនេះខ្ញុំប្រហែលជាមិនបាននៅក្បែរអ្នកទាំងអស់គ្នាទេព្រោះមេអត់ឲ្យឈប់សម្រាកទេឥឡូវត្រូវទៅប្រទេសឥណ្ឌាដើម្បីចាប់ពស់ប្រឡាក់ងៀតលក់នៅស្រុកខ្មែរបាទបន្តមកទៀតក៏សរសេរទៀតថាហើយត្រូវប្រញាប់ហោះទៅចូលរួមពិធីខួបកំណើត Cristiano Ronaldo ទៀតផងបាទហើយក៏បន្តទៀតថាចង់ប្រាប់ថាតម្រុំតែបានមួយប៉ុស្តិ៍នេះអ្នកដំណើរស្រ័យចង់បាយជន់ហោះហើយខ្លះចង់លិចអាចលេចនោមខ្លះខលផ្ដាំកូនផ្ដាំចៅចៃទ្រពសម្បត្តិទៀតមិនមែនជារឿងងាយស្រួលទេណាកើតមកជាអ្នកពីលុតហ្នឹងបាទឃើញហើយគាត់ក៏ប្រហោះប៉ុណ្ណឹងហើយអមដោយរូបភាពមួយសន្លឹកមើលទៅគួរឲ្យចាប់អារម្មណ៍មានអ្នកសៀររាប់ពាន់រាប់ម៉ឺនអ្នកហ្នឹងគួរឲ្យចាប់អារម្មណ៍ដែរប៉ុន្តែធាតុពិតជាក់ស្ដែងមិនមែនរូបពិតទេបាទគឺ Photoshop បាទគាត់តែមើលដឹងថា 100% តែម្ដងតែខ្ញុំមើលមួយផ្លេតខ្ញុំស្មានតែមែនទែនហើយបើកន្លែងមកមើលអ្នកខមមិននៅក្នុងរូបភាពនោះវិញបាទមានអ្នកខមមិនសោយក៏មានបាទនេះខមមិនឌឺគាត់ក៏មានបាទគឺមានច្រើនបាទរហូតដល់រាប់ពាន់ខមមិនហើយមកទល់ម៉ោងនេះបាទអរគុណឥឡូវបញ្ចប់រឿងទី1ត្រឹមទៅនេះហើយងាកទៅកាន់រឿងទី2តាមកពិតទៅបាទនេះយកព័ត៌មានរបស់យើងគាត់បានសរសេរតាំងពីម្សិលមិញមកម្លេះតាក់ទងជាមួយនឹងទាហានខ្មែរមួយរូបដែលគាត់ច្រៀងជាភាសាអង់គ្លេសប៉ុន្តែគាត់ច្រៀងចាប៉ីមិនមែនច្រៀងធម្មតាទេច្រៀងចាប៉ីជាភាសាអង់គ្លេសនៅប្រទេសឥណ្ឌាហើយធ្វើឲ្យមានការចាប់អារម្មណ៍ពីសំណាក់ជនបរទេសជាច្រើនចង់ដឹងថាតើគាត់ច្រៀងប្រុសប៉ុណ្ណាទីទៀតនេះយើងនឹង play បាទវីដេអូដែលគាត់ច្រៀងផ្ទាល់នៅប្រទេសឥណ្ឌានេះឲ្យស្ដាប់ផងដែរអញ្ចឹងអាចឲ្យប្រិមិត្តគាត់ស្ដាប់តិចទៅចង់ដឹងថាតើទាហានខ្មែរនឹងគាត់ច្រៀងចាប៉ីជាភាសាអង់គ្លេសប្រុសប៉ុណ្ណាបាទបាទអញ្ចឹងឥឡូវនេះជាសកម្មភាពរបស់គាត់ដែលកំពុងតែនៅក្នុងថ្នាក់រៀនមួយហើយគាត់បានដេញចាប៉ីបន្ទាប់មកទៀតគាត់ច្រៀងបាទឥឡូវនេះសូមស្ដាប់ទាំងអស់គ្នាការច្រៀងចាប៉ីរបស់គាត់ជាភាសាអង់គ្លេសណាបាទ Friendship so the art is friendship ដេញចាប៉ី with our top បាទនេះគឺគាត់ចាប់ដើមដេញចាប៉ីហើយបន្ទាប់មកទៀតគឺគាត់ច្រៀងជាភាសាអង់គ្លេសតែម្ដងបាទចេះស្ដាប់ទាំងអស់គ្នាបាទបាទអញ្ចឹងប៉ណ្ណឹងសិនទៅបាទប្រិមត្តទៅ
ស្ដាប់បន្តហើយស្ដាប់ខ្លាំងការរៀបរាប់របស់ខ្ញុំជាបន្តទៀតណាបាទតាហានខ្មែរដែលប្រិមិត្តកំពុងតែទស្សនានៅក្នុងវីដេអូនេះគឺគាត់ច្រៀងចាប៉ីជាភាសាអង់គ្លេសដែលពេលដែលគាត់កំពុងតែសិក្សាវគ្គខ្លីនៅប្រទេសឥណ្ឌាហើយបានបង្ហាញទេពកោសលច្រៀងចាប៉ីនេះធ្វើឲ្យមានការកោតសរសើរជាខ្លាំងបាទហើយអនុលោកអនុសនីតូកុងញេបាទដែលជាមន្ត្រីយោធានៅឯអគ្គនាយកដ្ឋាននយោបាយនិងកិច្ចការបរទេសក្រសួងការពារជាតិណាបានប្រាប់ថាបានប្រាប់ពីប្រទេសឥណ្ឌាថាមូលហេតុដែលលោកលើកយកចាប៉ីទៅច្រៀងនៅមុខមន្ត្រីយោធានៃប្រទេសនានានោះព្រោះចង់បង្ហាញអំពីស្នាដៃសិល្បៈវប្បធម៌របស់ខ្មែរយើងបាទបាទហើយឃើញថាបាទបាទឃើញថាគាត់ច្រៀងចាប៉ីនេះបានយ៉ាងប្រុសហើយឃើញថាមានការកោតសរសើរច្រើនមែនទែនហើយលោកបានលើកឡើងផងដែរថាគ្រូឧទ្ទេសដែលជាជនបរទេសជាឥណ្ឌានឹងបានដាក់កិច្ចការជាក្រុមឲ្យធ្វើទៅលើប្រធានបទមួយឈ្មោះថា friendship បាទចំណងមិត្តភាពហើយក្រុមរបស់លោកមានគ្នា4នាក់មកពីប្រទេសផ្សេងៗគ្នាពេលនោះក៏លោកនឹកឃើញលើកយកចាប៉ីនេះទៅសម្ដែងតែម្ដងបាទហើយទោះបីជាបែបនេះក្ដីលោកកុងញ៉េបាននិយាយថាតាមក៏ពិតទៅវាមិនសូវជាត្រូវវិជ្ជាអីទេបាទប៉ុន្តែគ្រប់ប្រទេសគេសរសើរព្រោះថាគេឃើញថាប្លែកព្រោះថាធម្មតាចាប៉ីនេះគឺច្រៀងជាភាសាខ្មែរប៉ុន្តែគាត់បានច្រៀងជាភាសាអង់គ្លេសបាទប៉ុន្តែតាមក៏ពិតទៅលោកកុងញ៉េនេះគឺគាត់ធ្លាប់បានរៀនចាប៉ីតាំងពីឆ្នាំ2011មកម្ល៉េះព្រោះថាគាត់មិនមែនចេះច្រៀងដោយថាឯងទេគឺគាត់បានរៀនជារៀងចាប៉ីនេះតាំងពីឆ្នាំ2011នៅជាមួយនឹងអង្គការសិល្បៈខ្មែរអមតៈហើយលោកបានទទួលអាហារូបករណ៍ទៅប្រទេសឥណ្ឌារយៈពេល6ខែនិងក្រោយបញ្ចប់នៅខែមីនានេះបាទអញ្ចឹងឃើញថាគាត់ប្រិមត្តបានស្ដាប់ហើយបាទនេះជារឿងមួយដែលគួរឲ្យចាប់អារម្មណ៍ហើយជាពិសេសនោះគឺជាមោទនភាពមួយរបស់ប្រជាជនកម្ពុជារបស់យើងផងដែរដែលមានតាហានដែលគាត់ទៅសិក្សានៅបរទេសគឺនៅប្រទេសឥណ្ឌាហើយគាត់បានលើកយកនៅឧបករណ៍តន្ត្រីខ្មែរពីបុរាណហើយគាត់ថែមទាំងច្រៀងចាប៉ីណៃណងជាភាសាអង់គ្លេសបានយ៉ាងពិរោះពិសាទៀតផងបាទបាទនេះប្រិមត្តយើងស្ដាប់ហើយគាត់មានការចាប់អារម្មណ៍ស្អើហើយឃើញថាវីដេអូមួយនេះឃើញថាមានអ្នកแชร์រាប់ពាន់អ្នកនិងមានទស្សនារាប់ម៉ឺនអ្នកផងដែរបាទហើយមានការចាប់អារម្មណ៍នឹងការកោតសរសើរជាខ្លាំងបាទពីសំណាក់ប្រជាជននៅក្នុងប្រទេសកម្ពុជាជាពិសេសគឺបរទេសតែម្ដងដែលគាត់មិននឹកស្មានថាខ្មែរយើងមានតន្ត្រីសិល្បៈសម្បូរបែបជាពិសេសនោះគឺតាហាននៅក្នុងវីដេអូនេះគាត់ចេះបកស្រាយភាសាអង់គ្លេសបានយ៉ាងល្អបាទអរគុណឥឡូវនេះសូមបញ្ចប់រឿងទី1ត្រឹមតែប៉ុណ្ណេះបាទហើយយើងបន្តទៅរឿងទី3នៅថ្ងៃនេះជារឿងចុងក្រោយតែម្ដងបាទគឺនៅប្រទេសចិនបាទនៅប្រទេសចិនគឺគេធ្លាប់តែឃើញប្រជាជនយើងគាត់ធ្វើកសិកម្មប្រើជីគីមីប្រើអីដើម្បីបង្កើនទិន្នផលប៉ុន្តែបដិល័យប្រជាជនមួយក្រុមគឺគាត់នាំគ្នាបញ្ចុកបាយដើមឈើរាល់ឆ្នាំព្រោះថាវាជាបច្ចេកទេសថ្មីមួយរបស់ជនជាតិគេផងដែរបាទដូច្នេះចង់ដឹងថាតើរឿងរ៉ាវយ៉ាងណាបាទសូមទស្សនាទាំងអស់គ្នាបាទមានកសិករធ្វើស្រែចម្ការបាទចិនមួយក្រុមហ្នឹងគឺនាំគ្នាបាទកាប់ដើមឈើបាទហើយបញ្ចុកបាយបាទនេះគឺជាបច្ចេកទេសផ្លៃដល់កម្ររបានឃើញដែលពួកគេបានយកបាយឆ្អិនហ្នឹងទៅបញ្ចុកដើមឈើនានាជុំវិញផ្ទះបាទហើយមូលហេតុដែលគាត់ពួកគាត់ធ្វើដូច្នោះព្រោះគិតថាធ្វើបែបនេះនឹងទទួលបាននៅទិន្នផលខ្ពស់បាទហើយអ្នកទាំងនោះត្រូវបានគេស្គាល់ថាជាអ្នករស់នៅក្នុងភូមិស្វាយ័ត EC ធូជាបាទនឹងមីអៅបាននៅខេត្តហូបេភាគកណ្ដាលនៃប្រទេសចិននឹងមានទម្លាប់ធ្វើបែបនេះរាល់ឆ្នាំនឹងដើមឈើនឹងដើមឆ្នាំថ្មីរបស់ប្រទេសចិនទៀតផងបាទហើយពួកគេបានជាសម្បកគល់ឈើដូចឃើញក្នុងរូបភាពនឹងហើយបាទឲ្យចេញជារង្វះបន្ទាប់មករួចបន្ទាប់មកញាត់បាយឆ្អិនចូលម្ដងបន្តិចម្ដងបន្តិចបាទនៅតាមដើមឈើនានាដោយបច្ចេកទេសនេះមានរយៈពេលជាច្រើនទសវត្សរ៍មកហើយបាទហើយអ្នកជំនាញចិនថាវិធីនេះនឹងជួយឲ្យដើមឈើកាន់តែទទួលបានផ្លែឈើច្រើនបាទឃើញថាប្លែកមែនទែនបាទនេះជាអញនិយាយថាបច្ចេកទេសមួយនៅក្នុងប្រទេសចិនប៉ុន្តែខ្ញុំគិតថាវាហាក់បីដូចជាប្លែកមែនទែនព្រោះដឹងរាល់ដងហើយបាទដើម្បីទទួលបានទិន្នផលខ្ពស់ភាគច្រើនក៏យើងប្រើជីគីមីឬក៏ជីធម្មជាតិឬមួយក៏គេប្រើតាមរយៈការបង្កាត់ពូជដូចជាសែន GMO អីជាដើមប៉ុន្តែនេះគឺប្លែកមែនទែនបាទប្រជាជននៅប្រទេសចិនហ្នឹងគឺគាត់នាំគ្នាជ្រៀកបាទដើមឈើជាជំរាឲ្យមានជារង្វេហើយបន្ទាប់មកគឺញាត់បាយចូលបាទអរគុណឃើញថារឿងរ៉ាវទាំង3រឿងសម្រាប់នៅថ្ងៃច័ន្ទថ្ងៃដើមសប្តាហ៍នេះគឺបានមកដល់ទីបញ្ចប់ទៅហើយបាទអរគុណជាពិសេសសម្រាប់ប្រិយមិត្តយើងដែលបានទស្សនាតាំងពីដើមរហូតដល់ចប់ផងដែរចង់ដឹងនៅរឿងរ៉ាវថ្មីថ្មីជាបន្តបន្ទាប់ទៀតបាទរងចាំទស្សនានៅថ្ងៃស្អែកតាមពេលវេលានឹងមកដល់ដែរគណៈនេះខ្ញុំបាទចន្ទរិទ្ធសូមអរគុណសូមជម្រាបលា